អង្គវេទិញនឹងបងប្អូនជួនរួមជាតិជាទីគោរពស្នេហារយៈពេល64ឆ្នាំកន្លងមកនេះទោះបីត្រូវឆ្លងកាត់ការលំបាកនិងបញ្ហាស្មុគស្មាញជាច្រើនណាស់យ៉ាងណាក្តីក៏គណៈបកប្រជាជនកម្ពុជាបានស្ថិតនៅរួមសុខរួមទុក្ខជាមួយប្រជាជនជានិច្ចនិងបានធ្វើអ្វីគ្រប់យ៉ាងដើម្បីផលប្រយោជន៍ជាតិនិងប្រជាជនក្នុងគ្រប់ដំណាក់កាលរួមមានការឆ្លងកាត់ការតស៊ូប្រឆាំងនឹងរបបអាណានិគមនិយមសង្គ្រាមដែលបង្កឡើងដោយរបបសាធារណរដ្ឋខ្មែររបស់ពួកលន់នល់និងពួកបរទេសឈ្លានពានពីឆ្នាំ1970ដល់ឆ្នាំ1975និងជាពិសេសគឺការតស៊ូរំដោះជាតិនិងប្រជាជនពីទរណកម្មនិងការកាប់សម្លាប់រង្គាលយ៉ាងឃោរឃៅព្រៃផ្សៃបំផុតនៃរបបបល្ល័ង្កពុជសាសន៍ប៉ុល ពតរយៈពេល3ឆ្នាំ8ខែ20ថ្ងៃដែលបានបំផ្លិចបំផ្លាញប្រទេសជាតិតិចទីឲ្យធ្លាក់ដល់ចំណុចសូន្យមហាជ័យជំនះជាប្រវត្តិសាស្ត្ររបស់ប្រជាជនកម្ពុជានៅថ្ងៃ7មករាឆ្នាំ1979លើរបបបល្ល័ង្កពុជសាសន៍ប៉ុល ពតបានសង្គ្រោះជាតិនិងប្រជាជនកម្ពុជាឲ្យមានជីវិតរស់រានជាថ្មីឡើងវិញលើមូលដ្ឋាននៃជ័យជំនះនេះប្រជាជនកម្ពុជាបានទទួលមកវិញនៅសិទ្ធិសេរីភាពប្រជាធិបតេយ្យកិត្តិយសនិងសេចក្តីថ្លៃថ្នូរដែលត្រូវបាត់បង់ទាំងស្រុងនៅក្នុងរបបប៉ុល ពតតាមរយៈមហាជ័យជំនះជាប្រវត្តិសាស្ត្រនេះកម្ពុជាបានបិទទំព័រសក្ការៈដ៏ខ្មៅងងឹតរបស់ខ្លួនហើយបើកឡើងនៅទំព័រសក្ការៈថ្មីគឺសក្ការៈឯករាជ្យសេរីភាពប្រជាធិបតេយ្យនិងវឌ្ឍនភាពសង្គមក្នុងរយៈពេលជាង36ឆ្នាំចុងក្រោយនេះអាស្រ័យដោយមានការគាំទ្រយ៉ាងរឹងមាំពីប្រជាជនគ្រប់ស្រទាប់ជាន់ថ្នាក់គណៈបកប្រជាជនកម្ពុជាបានដឹកនាំប្រទេសឆ្លងកាត់ឧបសគ្គនិងការលំបាកយ៉ាងច្រើនឥតគណនាហើយសម្រេចបានសមិទ្ធផលធំជាប្រវត្តិសាស្ត្រនិងមិនអាចកាត់ថ្លៃបានយ៉ាងច្រើនជូនជាតិមាតុភូមិពុំមានអ្នកណាអាចភ្លេចបានទេថាក្រោយរបបបល្ល័ង្កពុជសាសន៍កម្ពុជាត្រូវចេញដំណើរពីចំណុចសូន្យដោយគ្មានបានទទួលមរតកអ្វីសោះក្រៅតែពីគំនរផេះផង់និងផលវិបាកដែលសង្គ្រាមនិងរបបបល្ល័ង្កពុជសាសន៍បានបន្សល់ទុកឲ្យយើងបានចាក់គ្រឹះស្ថាបនាឡើងវិញនៅរចនាសម្ព័ន្ធសង្គមជាតិដែលត្រូវបានបំផ្លាញខ្ទេចខ្ទីឲ្យកើតជារូបរាងពេញលេញនិងបានដឹកនាំស្ដារនិងកសាងជាតិឲ្យមានសភាពរឹងមាំនិងទទួលបាននៅការរីកចម្រើនជាលំដាប់នៅក្នុងស្ថានភាពដែលពិភពលោកត្រូវបានបន្តគ្របដណ្ដប់ដោយមនោគមវិជ្ជានិងនយោបាយសង្គ្រាមត្រជាក់យើងបានពុះពៀជំនះគ្រោះទុរភិក្សទប់ស្កាត់ការវិលត្រឡប់មកវិញនៃរបបបល្ល័ង្កពុជសាសន៍ព្រមទាំងដឹកនាំស្ដារនិងកសាងសង្គមជាតិលើគ្រប់វិស័យក៏ដូចជាកសាងជីវភាពរស់នៅរបស់ប្រជាជនឡើងវិញឲ្យមានស្ថិរភាពជាជំនាញរហូតមានការរីកចម្រើនដូចបច្ចុប្បន្នយើងបានដើរតួនាទីស្នូលនៅក្នុងការស្វែងរកសន្តិភាពនិងការបង្រួបបង្រួមជាតិជូនប្រជាជនតាមរយៈកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991និងបានបញ្ចប់សង្គ្រាមរវាងខ្មែរនិងខ្មែរទាំងស្រុងដោយគ្មានការបង្ហូរឈាមតាមរយៈនយោបាយឈ្នះដែលបង្កើតបាននូវសន្តិភាពពេញលេញនិងការឯកភាពជាតិឯកភាពទឹកដីទាំងស្រុងព្រមជាមួយនេះ យើងបានការពារយ៉ាងរឹងមាំនៅខឿនឯករាជ្យអធិបតេយ្យ
និងពរណភាពទឹកដីបង្កើតទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការយ៉ាងទូលំទូលាយជាមួយសហគមន៍អន្តរជាតិទាំងបានចូលរួមយ៉ាងសកម្មដោយស្មើភាពនិងស្មើសិទ្ធិក្នុងនាមជាប្រជាជាតិមួយដែលមានឯករាជ្យនិងអធិបតេយ្យពិតប្រាកដនៅក្នុងកិច្ចការតំបន់និងអន្តរជាតិព្រមទាំងបានប្រែក្លាយខ្លួនពីប្រទេសមួយដែលទទួលយកទាហានមួកខៀវរបស់អង្គការសហប្រជាជាតិមកជាប្រទេសមួយដែលបញ្ជូនកងកម្លាំងរបស់ខ្លួនឲ្យពាក់មួកខៀវទៅចូលរួមក្នុងប្រតិបត្តិការរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនៅក្នុងប្រទេសមួយចំនួនដែលជាចំណុចក្តៅនៃពិភពលោកនេះវិញសមិទ្ធផលជាប្រវត្តិសាស្ត្រដ៏ថ្លៃថ្លាទាំងអស់នេះបានធ្វើឲ្យប្រជាជាតិខ្មែរយើងអាចងើបមុខឡើងវិញក្នុងនាមជាប្រជាជាតិមួយដែលធ្លាប់មានវប្បធម៌និងអរិយធម៌ដ៏រុងរឿងជាប្រជាជាតិដែលមានសេរីភាពមានសាមគ្គីភាពនិងមានមូលដ្ឋានខាងស្មារតីនិងសម្ភារៈដើម្បីធ្វើជាម្ចាស់លើជោគវាសនារបស់ខ្លួនការផ្លាស់ប្ដូរជាវិជ្ជមានទាំងអស់នេះគឺជាមោទនភាពដ៏ធំធេងបំផុតរបស់សង្គមជាតិកម្ពុជានៅលើកំណត់ផ្លូវជាប្រវត្តិសាស្ត្រនេះគណៈបកប្រជាជនកម្ពុជាបានកសាងពង្រឹងនិងពង្រីកឥតឈប់ឈរលើគ្រប់វិស័យដើម្បីរាប់រងនៅភារកិច្ចរាប់ម៉ឺនជំពូកដែលប្រជាជនបានប្រគល់ឲ្យផ្អែកលើគោលការណ៍ប្រជាធិបតេយ្យប្រជាជនគណៈបកបានធ្វើជាស្នូលនៃសាមគ្គីភាពនិងឯកភាពជាតិទាំងមូលហើយដឹកនាំប្រទេសជាតិឲ្យឈានទៅមុខជានិច្ចតាមទិសដៅដ៏ត្រឹមត្រូវលើមូលដ្ឋាននេះគណៈបកសរុបបាននៅបណ្ដាមេរៀនជាបទពិសោធន៍ដ៏មានតម្លៃនិងជាកត្តាជ័យជំនះក្នុងការដឹកនាំរបស់ជាតិព្រមទាំងការពារនិងកសាងជាតិគឺគណៈបកមានភាពត្រឹមត្រូវខាងនយោបាយនៅគ្រប់កាលៈទេសៈមានការគាំទ្រដោយរងំពីប្រជាជនមានវិន័យម៉ឺងម៉ាត់និងរបៀបរបបធ្វើការងារម៉ត់ចត់មានជួរធនធានមនុស្សដ៏សម្បូរបែបប្រកបដោយសមត្ថភាពមនសិការស្នេហាជាតិនិងការទទួលខុសត្រូវនិងមានសាមគ្គីភាពឯកភាពទីក្នុងរឹងមាំស្នាដៃនិងសមិទ្ធផលធំៗទាំងអស់នេះ